កាស្តាសនីជនជីទីមេត្រីក៏ត្រឹមថ្ងៃអាទិត្យកន្លងទៅនេះប្រជាជនលីប៊ីដែលនៅរស់រៀនមានជីវិតពីគ្រោះទឹកចំនួនដ៏មហាប្រឡាយនោះបាននឹងកំពុងប្រឈមទៅនឹងការសម្ដែងចិត្តថាតើពួកគេគួរតែបន្តរស់នៅតំបន់ដែលរងគ្រោះដោយសារតែទឹកចំនួនហើយប្រឈមទៅនឹងជំងឺឆ្លងឬក៏ចាក់ចែងពីតំបន់នេះប៉ុន្តែនឹងត្រូវប្រឈមមុខទៅនឹងការឆ្លងកាត់នៅតំបន់ដែលមានក្របមីនឬយ៉ាងណា នេះបតាមការជិញខ្សែដោយទីភ្នាក់ងារសារព័ត៌មាន AFP កិត្តិកម្មថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅនេះប្រជាជនដែលបានបាត់បង់ផ្ទះសម្បែងក្នុងទឹកជំនន់នៅទីក្រុងដេណាភ្នាក់ងារកាតប្រតិលីប៊ីកាលពីមួយសប្តាហ៍មុនបាននឹងកំពុងប្រជាមុកថាតើត្រូវបន្តស្នាក់នៅដោយប្រថុយក្នុងការឆ្លងជំនឹឬចាក់ចែងពីដំបានរបស់ពួកគេដោយត្រូវប្រថុយគ្រោះថ្នាក់ឆ្លងកាត់ដំបានក្រមមីនលីប៊ីយងតាមការចិញ្ចផ្សាយដោយទីភ្នាក់ងារសាព័ត៌មាន AFP នៅថ្ងៃច័ន្ទទី18ខែកញ្ញាឆ្នាំ2023អញ្ញាធូលីប៊ីបានបញ្ជាក់ថាមនុស្សចំនួន 150អ្នកបានពលទឹកកខ្វក់ក្នុងតំបន់រងគ្រោះដោយទឹកចំនួនរីឯអ្នកនៅរស់រស់នៅគ្មានផ្ទះសម្បែងកំពុងស្នាក់នៅក្នុងចម្រុកបណ្ដាអាសនដោយជាសាឡារៀនឬនៅតាមផ្ទះរបស់សាច់ញាតិឬមិត្តភ័ក្ដិរបស់ពួកគេទឹកចំនួនក៏បានបំលាស់ទីក្រមមនិងយន្តផលផ្សេងទៀតដែលនៅសេសសល់២ចំនួនរយៈពេលជាច្រើនឆ្នាំបង្កជាហានិភ័យថែមទៀតដល់មនុស្សរាប់ពាន់អ្នកដែលត្រូវផ្លាស់ទីលំនៅគោបញ្ជាក់ថាមនុស្ស11300អ្នកបានស្លាប់បន្ទាប់ពីទំនប់ទឹកចំនួន2នៅផ្នែក ខាងលើទីក្រុងដេណាបានបាក់កាលពីថ្ងៃទី10ខែកញ្ញាអំឡុងពេលមានព្យុះដ៏ខ្លាំងក្លាមួយបណ្តាលឲ្យប្លុកលំនៅឋានដួលរលំអង្គការសហប្រជាជាតិបានឲ្យដឹងថាសាក់សັບជាង1000នាក់ហើយត្រូវបានកាប់នៅក្នុងភ្នំមួយដ៏ធំកម្មវិធីនេះឧបត្ថម្ភដោយពេទ្យសជ្ជៈពើកម្លាំងវើកពិសាវើកបង្កានធម្មពលជំនួយការចងចាំបនសាភៀបស្រវឹង